សួស្តីថ្ងៃនេះបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងសិក្សាលំហាត់លីមីតជាលំហាត់ចុងក្រោយបាទហើយបងប្អូនណាដែលចូលមកមិនទាន់បានចុច Subscribe សូមចុច Subscribe ដើម្បីទទួលបាននៅវីដេអូពីខ្ញុំថ្មីថ្មីជាបន្តទៅទៀតហើយនិយាយចេះខ្ញុំនិយាយមួយទៀតបាទបងប្អូនណាចង់ឲ្យខ្ញុំបង្រៀនចង់មេបង្រៀនខាងមេរៀនអ្វីអនុគមអង្គក្រៅដេលវ៉េកំ plex វិញសូមខមមិនមកខាងក្រៅមកហើយខ្ញុំនឹងមើលតើមតិណាដែលមានច្រើនឲ្យច្រើនជាងគេដើម្បីឲ្យខ្ញុំបង្រៀនបាទបាទអញ្ចឹងយើងចូលដល់លំហាត់ limit ចុងបញ្ចប់ដូចតទៅលំហាត់ limit ញ៉េញ៉េហើយនេះយើងសិក្សា3លំហាត់ជាបន្តទៀតហើយលំហាត់ ABC បាទសិតតែទម្រង់វាត្រីកោណមាត្រទាំងអស់បាទតាមលំហាត់នេះគេដោះស្រាយយ៉ាងម៉េចបាទលំហាត់ចុងចោះលំហាត់ចុងចោះក្រោយគេបាទអញ្ចឹងយើងចូលដល់ចម្លើយ A ដូចតទៅបាទអឺ A ស្មើនឹង limit x ត្រឹក A sin ក្រែយើងឃើញថាយើងពិនិត្យមើលឃើញពីយើងនេះវាចូលរៀងជា a ការ៉េដល់ b ការ៉េចំបែកជា2កតាមកហើយនេះក៏អញ្ចឹងដែរនេះយើងឃើញវាចូលរៀងដែរនេះយើងឆ្លោយមកបែកជា2កតាបាទបែកជា2កតាហើយអានេះវាចូល a ដល់ b កតា a + b ហើយនេះដូចគ្នាដែរតែគេធ្វើមកជាបន្តទៀតសូមតាមដានមួយយ៉ាងខ្ញុំដូចតទៅគេឃើញថាយើងអានេះយើងចូលរូបមន្តត្រីកោណមាត្រមួយមកវាចូលរូបមន្តស៊ីនប៉េដកស៊ីនគុយឬក៏ស៊ីនអាដកស៊ីនបេដូចតែគ្នាទេរូបមន្តវាស្មើនឹង2ស៊ីនអាដកបេលើ2គុណនឹងកុសអាបូកបេលើ2បាទនឹងបូកស៊ីននេះបូកអានេះស្រឡាញ់ស៊ីននេះបូកតែកុសនេះដកវិញហ្នឹងផ្ទុយគ្នាបាទញេស្រូលដែលរូបមុននឹងយើងរកក្បួនណាដែលយើងអាចញេចាំបាទអញ្ចឹងអាយើងឃើញអាកតានេះយើងទុកវាដែរសិនមកយើងឈប់អាប្របែកវាហើយយើងឃើញថានេះយើងប្របាត់ស៊ីនមួយចោលទៅយើងចែកនឹង2គុណនឹង2វិញនេះអាកតានេះឲ្យដូចគ្នាដើម្បីចូលរូបមុនយើងប្របាត់វាមកឯងចម្លើយតទៀតមកយើងឃើញថាអា2ហ្នឹងដូចគ្នានេះអាកតានេះស្មើ1តែអា2នេះលើ2នេះយើងអាចសម្រួលចោលអស់ទៀតកន្សោមវាសោប៉ុណ្ណឹងឯងសោប៉ុណ្ណឹងហើយនេះសោ x + a បាទយើងជួសអឹក x ត្រឹក a នេះជួសចូលទៅវាបាន2 2a លើ2សម្រួលអស់សោកុសបាទសកោអាកោអាគុណនឹងស៊ីនបានហ្នឹងយើងគុណមកអា x នេះយើងជួសចូលឲ្យដោយ a វាស្មើនឹង2ស៊ីន a កោអាយើងគុណចូលទៅស្មើនឹងប៉ុណ្ណឹងបាទលំហាត់ b នឹងលំហាត់ a បាទយើងឃើញថាអាហ្នឹងវាចូលរួមមុន2ស៊ីន a កោអាស្មើនឹង2ស៊ីន a ឬ 2a បាទ
ចម្លើយរបស់វាងាយងាយទេបងប្អូនតែអញ្ចឹងចូលលំហាត់ B ជាបន្តទៀតលំហាត់ B limit x ត្រឹក0 sin x + a ដក sin a ដក x បាទតែអញ្ចឹងយើងអាចចូលរូបមន្តជាបន្តទៀតហើយនេះយើងចូល sin a ដក b នេះបាទចូលរៀង sin a ដក b ហើយ limit x ខ0 2 sin អាហ្នឹងដកញ៉ាដកវិញហើយអានេះវាកតានេះយើងចូលដាក់កតាវែងឆ្ងាយទៀតយើងគុណភ្ជាប់មកតិចដកគុណ a នេះបានដក a ដកគុណដក x វាបានបូក x បាទហើយយើងស៊ីសង a ដក a នេះស្មើអស់អានេះស្មើនឹង 2x ទុកសិនហើយកោសនឹងបូកបាទបូកតវិញដដែលអត់មានប្រែប្រួលសញ្ញាទេហើយលើ2បន្ទាប់មកលើ x ទៀតបាទឆ្លើយជាបន្តទៀតយើងទូទាត់វាសិនមកយើងទូទាត់ឃើញថាសល់ sin 2 sin 2x លើ2យើងអាចសម្រួល2ចោលវាស្មើនឹង2 sin x បាទ2 sin x អានេះ xx សម្រួលចោលវាសល់ 2a 2a 2 2អស់ហើយសល់កុស a លើ x បាទអានេះវាចូលរូបមន្តមួយទៀតនេះមក2 sin x លើ x អានេះ sin x លើ x នេះចូលរូបមន្តស្មើនឹង1ដូចនេះចម្លើយរបស់វាគឺ2កុស a ចម្លើយបាទ2កុស a យើងចូលរូបមន្តអានេះអស់ហើយលំហាត់ c limit x ត្រឹកបូក anon 2 phi គុណ x តង់ហៃលើ2 phi គុណ x បាទយើងឃើញថារៀងចឹងយើងថាមើលទៅដូចញឹកមុខសូនប៉ុន្តែយើងឈប់អាលគិតវាច្រើនយើងឃើញចឹងយើងតាំងវាសិនមកបាទយើងតាំងកាស្មើ1លើ x នេះផៃយើងទុកសិនមកតាំង1លើ2 phi គុណ x នាំឲ្យ2 phi គុណ x នេះ3រើនេះបាទសូមឲ្យ 2 phi គុណ x វាស្មើនឹង1លើកាកាណា x ត្រឹកបូកអណ្ណំយក x ត្រឹកបូកអណ្ណំជួសចូលទៅវាស្មើនឹង1លើអណ្ណំ1លើអណ្ណំស្មើ0បាទកាត្រឹក0ជាងបានមកលំហាត់ធានវាស្មើនឹងកន្លែង x ត្រឹកបូកអណ្ណំជាងគោះជួសដោយកាត្រឹក0ហើយអា 2 phi គុណ x នេះយើងទាញមកវាស្មើនឹង1លើកាបន្ទាប់មកតង់ផៃយើងទុកមកវិញដដែលហើយ1អា 2x នេះយើងស្មើនឹង1លើកា1លើកាបន្ទាប់មកយើងគុណបញ្ចាក់ចម្រាស់អានឹងស្មើបន្ទាប់ពីយើងគុណចម្រាស់ហើយយើងឃើញថាយើងបានគុណចម្រាស់ហើយតង់ផៃកាអានេះយើងមានកាប៉ុន្តែធ្វើចូលប្រមុនយើងគុណនឹងផៃគុណផៃចែកផៃវិញឲ្យដូចដើមនេះចម្លើយអ្វីគឺស្មើនឹងផៃបាទបាទយល់អត់បងប្អូនបាទអត់ជួលសូមបើកវីដេអូនេះសាកដើមហើយយើងមើលបន្តទៀតមកខ្ញុំពយល់នេះដូចហាក់ដូចជារឿងលឿនដែរបាទតែមិនអីទេបងប្អូនអាចក៏ដោនឡូតវីដេអូនឹងទុកមើលទៅព្រោះអីលំហាត់ហ្នឹងវាអាចចែងនៅការប្រឡងអាហារូបករណ៍វិញជាដើមតែបាក់ដប់មិនសូវមានចែងទេបាទលំហាត់ត្រីកោណមាត្រស្រីអស់ហ្នឹងអញ្ចឹងញ៉ៃចេះបាទបងប្អូនណាមិនទាន់បានចុច Subscribe សូមចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗពីខ្ញុំ
បន្តទៅទៀតសូមអរគុណសូមជម្រាបលា